បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាជាមួយវីដេអូថ្មីក្នុង Channel របស់ខ្ញុំទៀតហើយហើយថ្ងៃនេះគឺខ្ញុំមកបង្ហាញពីហ្គេមមានឈ្មោះថា Crazy Rock ដែលក្នុង Channel របស់ខ្ញុំធ្លាប់បង្ហាញអ្នកនរគ្នាកាលពីដូចជាមួយខែជាងមុនណាអ្នកនរគ្នាហើយថ្ងៃនេះខ្ញុំមកប្រាប់ពីហ្គេមហ្នឹងនៃការដកលុយហើយបំពេញ mission អីផ្សេងផ្សេងអ្នកនរគ្នាហើយហ្គេមនេះសម្រាប់ដែលអ្នកគាត់ download តាម link ក្នុង description របស់ខ្ញុំក្នុង link ខ្ញុំដាក់ក្នុង YouTube ហ្នឹង download ហ្គេមហ្នឹងលេងអ្នកគ្នាដកចាប់ពី20សេនទៅគឺដកបានហើយហើយលុយកន្លែងហ្នឹងគឺងាយដកមែនតើ20សេនឡើងគឺយើងដកបានហើយហើយចំពោះការលេងក៏វាងាយស្រួលដែរគឺលេងមួយវគ្គមួយវគ្គគ្រាន់តែបាញ់ងាប់អឺខ្ញុំហៅសัตว์ចោះងាប់សัตว์ហ្នឹងទៅវានឹងទទួលបាន mission ប្រចាំថ្ងៃហើយហើយចំពោះខ្ញុំថ្ងៃនេះគឺអត់ចេញមកវីដេអូដកលុយទេគឺដោយសារតែអឺ channel អឺហ្គេមរបស់ខ្ញុំនេះគឺតតែ1ដុល្លារទៅវាឲ្យដកបានប៉ុន្តែពីមុនមកគឺចាប់ពី20សេនទៅគឺខ្ញុំអាចដកបានហើយតែឥឡូវខ្ញុំមិនដឹងថាវាមិនដោយសារខ្ញុំដកច្រើនដងពេកអញ្ចឹងណាហើយសម្រាប់អ្នកនរគ្នាចោះឈ្មោះដល់លេងទៅអ្នកគ្នាចាប់ពី20សេនទៅគឺងាយដកដកដកបានហើយអ្នកគ្នាដកចូល PayPal ហើយចំពោះអ្នកដែលអត់មានគណនី PayPal អ្នកគ្នាអាច chat តាក់ទងខ្ញុំតាម Telegram ឬ comment ហ្នឹងនឹងសួរខ្ញុំទៅខ្ញុំឆ្លើយអីខ្ញុំតម្លាក់អឺលេខទូរស័ព្ទ Telegram អីអ្នកគ្នាអាចសាកសួរតាមហ្នឹងបានហើយចំពោះ mission របស់វាអ្នកគ្នាបំពេញទៅដូចជាតែ Game Speedman Game B-Man អីទេអ្នកគ្នាដោយសារវាជាក្រុមហ៊ុនតែមួយហើយកន្លែងនេះគឺយើងចុចខ្វែងមកគឺ mission វាគឺយើងបំពេញយើងគ្រាន់ចុចចូលតាមអាសញ្ញាខៀវខៀវហ្នឹងអ្នកគ្នានេះអាកន្លែងនេះកន្លែង download នេះគឺវារងចាំរយៈពេល5នាទីគឺយើង claim បានហើយហើយខាងលើនេះគឺយើងមើលវីដេអូពាណិជ្ជកម្មរបស់វាគឺមួយថ្ងៃឲ្យបាន5ដងអ្នកនរគ្នាអ្នកគ្នាមើលពាណិជ្ជកម្មហ្នឹងទៅដល់ពេលវាចប់យើងចុចខ្វែងទៅកន្លែងនេះគឺខ្ញុំកាត់វីដេអូខ្លះអ្នកនរគ្នាហើយកន្លែងនេះគឺក៏ពាណិជ្ជកម្មមួយដែរខាងលើនេះគឺយើងចុចចូលមើលទៅយើងចុចពាក្យថា to play ឲ្យសញ្ញាខៀវខៀវហ្នឹងអ្នកគេចុចតាមហ្នឹងទៅហើយក៏មានកន្លែងណាខុសឆ្គងក៏សូមអធ្យាស្រ័យដែរមានសលេងរំខានអីអ្នកនរគ្នាហើយនៅថ្ងៃស្អែកគឺខ្ញុំឯងនឹងមាន microphone សម្រាប់បញ្ចូលសលេងអត់ឲ្យមានសលេងរំខានបញ្ចូលទៅរៀងល្អជាងហ្នឹងកុំឲ្យអ្នកគ្នាស្ដាប់ទៅវាពិបាកស្ដាប់ហើយហ្នឹងហើយអ្នកគ្នាវីដេអូក៏អត់សូវមានអីច្រើនដែរហើយអ្នកគ្នា download លេងក្នុង link ក្នុង comment នឹងអ្នកមួយទៅពេល down ទៅអ្នកគ្នានឹងទទួលបាន1ដុល្លារភ្លាមភ្លាមអ្នកគ្នាហើយអ្នកគ្នាចំពោះហ្គេមហ្នឹងខ្ញុំប្រាប់ទៅគឺវាដកលុយអត់បានច្រើនទេសម្រាប់ខ្ញុំសម្រាប់ខ្ញុំគឺអត់ដែលដកបានច្រើនទេខ្ញុំដក10 20សេន10 20សេនប៉ុន្តែក្នុង PayPal របស់ខ្ញុំវាជាបានចិត្ត10 10រៀលដែរហើយអាហ្នឹងបានមកពីការខ្ញុំសំពីហ្គេមនេះតិចហ្គេមនោះតិចចឹងអ្នកគ្នាអ្នកគ្នាចូលមើលក្នុង channel YouTube ខ្ញុំទៅឆែកមើលទៅវីដេអូរបស់ខ្ញុំគឺវីដេអូដកលុយភាគច្រើនគឺពីហ្គេម Speedman ហ្នឹងតែម្ដងហើយហ្គេម B-Man ក៏ខ្ញុំដកដែរប៉ុន្តែដករៀងដកយូរប៉ុន្តែដកម្ដង1ដុល្លារឡើងទៅគឺវាអែមដែរណាគ្នាយើងសំសំទៅយើងឆ្លៀតពេលមួយថ្ងៃអឺ10 20នាទីចូលលេងហ្គេមហ្នឹងពេញ mission វាឲ្យឈប់លេងទៅអ្នកនរគ្នាខ្ញុំ recommend ឲ្យប៉ុណ្ណឹងហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងទេជួបគ្នានៅវីដេអូនៅថ្ងៃស្អែកជាបន្ត។